ផងយើងសង្ឃឹមថាការចូលរួមចែករំលែករបស់បងបញ្ហាបងខែភ្លៀងផងជាក់ស្ដែងដឹងហើយការខែភ្លៀងផងខែក្តៅផងអញ្ចឹងយើងប្រឈមនឹងជំងឺមែនតែនផ្ដាសាយអីហើយជាក់ស្ដែងកោតក្ររបស់ពួកយើងអ្នកខ្លះក៏គាត់មានជំងឺផ្ដាសាយអីអញ្ចឹងក៏គាត់អត់មានលុយទៅទិញថ្នាំលេបដែរដោយសារតែយើងដឹងហើយវិវាទការងាររបស់ក្រុមហ៊ុន Nagaver ដែលកោតក្រតវ៉ានេះអររយៈពេល1,800ថ្ងៃហើយមិនទាន់មានដំណោះស្រាយឡើយទេអញ្ចឹងចំណូលរបស់ពួកគាត់ក៏អត់មានចំណូលដែរយើងមានតែតទូទៅដល់ភាគីពាក់ព័ន្ធជាពិសេសក្រសួងការងារឲ្យគាត់ជួយអន្តរាគមន៍ដោះស្រាយវិវាទការងារនេះផងពីព្រោះវិវាទនេះវាជាប់គាំងយូរហើយអឺចំពោះខ្ញុំផ្សាយផ្សាយរបស់ខ្ញុំគឺតដែលទេគាត់នឹងស្នើសុំដល់ប្រមុខរដ្ឋាភិបាលដឹកនាំជាពិសេសក្រសួងពាក់ព័ន្ធនិងក្រសួងការងារតែម្ដងនិយាយតដែលថាគុំទុកពួកខ្ញុំចោលពួកខ្ញុំក៏ជាកម្មកររោងព្រោះដែរពួកខ្ញុំអត់មានត្រូវការអីក្រៅពីយុត្តិធម៌ទេពួកខ្ញុំតវ៉ាដើម្បីឲ្យតកាយបរទេសឯមករកទីនៅស្រុកខ្មែរនេះគោរពសិទ្ធិគោរពការងារគោរពសិទ្ធិការងារក៏ដូចជាច្បាប់ប្រទេសរបស់ប្រទេសកម្ពុជាយើងរបស់យើងមានតវ៉ាអីលើសពីហ្នឹងទេអញ្ចឹងឲ្យពួកគាត់ដែលពួកគាត់ត្រូវប្រើភាសាថាមិនទុកនរណាម្នាក់ចោលហ្នឹងឲ្យគាត់ក្លែកមើលមកពួកខ្ញុំដែរមកព្រោះពួកខ្ញុំក៏ជាកម្មកររោងព្រោះដែរគាត់ជួយពន្លឿនឬក៏ដកវិធីអីដើម្បីឲ្យតកាយណាកាវគាត់ព្រមចរចាដើម្បីបញ្ចប់វិវាទនេះ